តាមពិតមិនបឹងអានេះគេហៅអីស្ទឹងស្ទឹងណាស្ទឹងទឹកហូរទឹកនោះហូរទៅនោះទឹកកវាលៃចិត្តអស់ហើយតែនេះទឹកហូរខ្លះតែនៅកកសសហ្នឹងទឹកកតែក៏ដល់យើងចុះឲ្យខ្លាចបាក់ហូរក្រោមនេះគេហៅអី Randall Park មនុស្សមកមើលមកដើរលេងច្រើនដែរថ្ងៃនេះផានេះធំណាស់ប្រហែល2គីឡូ1គីឡូជាង2គីឡូគេក្តៅហើយមាន activity គេពេញហ្នឹងហើយពួក community ផ្សេងផ្សេងជួនកាលមានអាហលធំគេក៏ជួលទៅ birthday ជួលកាយបានទៀតអ្នកខ្លះការតូចតូចមុំមុំគេមកធ្វើនៅហ្នឹងឯងការនៅស្រុកនេះគេទៅដូចស្រុកយើងណាស់ណាធំដុំកណ្ដាផ្កាអស់3 4 5ម៉ឺនដុល្លារអត់ទេផ្កាគេមកធូរណាផ្កា60នាក់រួចណា ការគេអាគេធំយកគេស៊ីនៅហលហើយចឹងដែរប៉ុន្តែវាធ្វើយើងគេបានវិញណាយើងឃើញកន្លែងគេជួលការគេធំធំមិនពីរនៅម្ដុំមីអន2មួយហើយនឹងនៅឯអាគារលីហួតដែរអាគេលីហួតបឹងស្នោហ៎ស្អីគេហួតពេញហួតពេញហួតបឹងស្នោឃើញអាគារគេធ្វើហ្នឹងអស្ចារ្យចឹងឃើញទុកធំទុកធំយើងទៅរំកាយធំធំហ្នឹងនៅហ្នឹងឯងហើយមកស្រុកខ្មែរទៅមានពីរហ្នឹង អស្ចារ្យនេះ park គេធ្វើឲ្យមនុស្សមកដើរលេងដើម្បីយកខ្យល់អាកាសធ្វើឲ្យសុខភាពប្រជាជនហ្នឹងវាល្អឡើងណានេះគេគេមកដើរពេញឯងនាំកូននាំចៅនាំឆ្កែមកដើរទៅដើរទៅខាងនោះទៀតអ្នកណាគេនៅចិត្តដើរឆ្លងកាត់ទៅខាងនោះបាន park នេះមានស្ពានធំពីរអាខាងចុងខាងនោះប្រហែល2គីឡូទៅដើរមកហត់ធំបើជិះកង់លឿនតិចយើងបើកឡានគេមានកន្លែងចត4 5កន្លែងធំធំអានេះអាចុងវានោះកដាលនោះខាងនោះទៀតអញ្ចឹងគេទៅឲ្យគេហៅថា public park ហើយនៅកាណាដាជាទូទៅ park ហ្នឹងគឺបានលុយមកពីណាគេបានលុយមកពីអឺពោយើងធ្វើ tax ដែលធ្វើឲ្យគេហៅ property tax tax ដល់នេះគេយក tax ដី tax ភូមិគេយកទៅធ្វើ park ចឹងហើយគេយកទៅធ្វើ park តាមដើមឈើតាមកន្លែងគ្រប់ភូមិទាំងអស់វាមាន park ធំធំអញ្ចឹងហើយយើងមកដើរលេងហើយធ្វើផ្លូវធ្វើអា sidewalk ផ្លូវដើរអាហ្នឹងលុយពី property tax ហើយដោយផ្ទះខ្ញុំអីឆ្នាំនេះ property tax ឃើញ3700 3800ហ្នឹងមួយឆ្នាំយ៉ាងមួយឆ្នាំឆ្នាំផ្ទះខ្លះ3000តាម area តាមតំបន់តំបន់ខ្លះពី3000ដល់ដល់4 5000អ្នកខ្លះដីធំ10000 20000ហ្នឹងទៅអញ្ចឹងគេយកលុយហ្នឹងដើម្បីយកមកធ្វើអាហ្នឹងគេនឿយទៅសុំណានឿយទៅធ្វើ project អីទៅណាទេអាហ្នឹងគេហៅឲ្យអឺ local government អារដ្ឋបាលស្រុកភូមិគេហ្នឹងគេយកលុយហ្នឹងធ្វើហើយចូលទៅ city មក city គេបង្វិលទៅតាមស្រុកទៅដូចហ្នឹងទៅ pay អញ្ចឹងទៅបងលុយអញ្ចឹងបងដាក់ account នៅ city ទៅបីលេខកូដទៅលុយចូលពុបទៅ city បាត់ហើយគេមើលមើលនៅស្រុកណានៅស្រុកណាគេចែកទៅតាមណាអញ្ចឹងទៅហើយគេវាស្រួលអញ្ចឹងណាអញ្ចឹងហ្នឹងជាមេរៀនមួយដែរឲ្យបងប្អូនយើងដឹងថានៅស្រុកគេមានកន្លែង public អឺសម្រាប់ដើរលេងសាធារណៈនៅដូចសួនធំធំច្រើនហើយក្នុងហ្នឹងមានសួនច្បារមាន parking មានកន្លែងមានកន្លែងចតឡានមានកន្លែងលេងកីឡាបាល់ទះបាល់ទាត់កន្លែងចោលអីកីឡាស្រុកគេណាបាល់បោះហើយនឹងបាល់អាចោលគេហៅ American football បាល់ចោលចាប់គឺច្រើនមានអាហ្នឹងគ្រប់កន្លែងគេមិនវែងលេងយើងមកលេងបានដើម្បីសុខភាពដើម្បីឲ្យមនុស្សហ្នឹងណាដែលចេញពីផ្ទះមកមាន activity នៅក្រៅអញ្ចឹងឲ្យមើលលេងបណ្ដឹងមួយពីអឺ Randall Park Randall Park Edmonton.